អ៊ុយក្រែនប្រើយន្តហោះដ្រូនជាង60គ្រឿងវាយប្រហារទៅកាន់រុស្ស៊ីក្នុងនោះមួយចំនួនបានវាយទម្លុះចូលទៅដល់ទីក្រុងមូស្គូកាលពីប្រមាណថ្ងៃមុនមានសេចក្តីរាយការណ៍ថារុស្ស៊ីបានប្រើប្រាស់យន្តហោះដ្រូនជាច្រើនវាយទម្លុះប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនចូលទៅដល់ទីក្រុងគីវការវាយប្រហាររបស់ដ្រូនរុស្ស៊ីនៅពេលនោះបង្កមានមនុស្សរបួសមួយចំនួនហើយហេដ្ឋារចនាសម្ព័ន្ធក៏ខូចខាតគួរឲ្យកត់សម្គាល់ប៉ុន្តែកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2024នេះអ៊ុយក្រែនបានប្រើប្រាស់យន្តហោះដ្រូនរបស់ខ្លួនជាង60គ្រឿងវាយប្រហារទៅកាន់ទឹកដីរបស់រុស្ស៊ីវិញម្ដងនៅក្នុងចំណោមយន្តហោះដ្រូនជាង60គ្រឿង59គ្រឿងត្រូវបានប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីបាញ់ទម្លាក់នៅតាមជាយព្រំដែនរីឯ7គ្រឿងទៀតត្រូវបានបាញ់ទម្លាក់នៅកំឡុងពេលដែលវាវាយប្រហារសម្ដៅទីក្រុងមូស្គូតាមនាយកបណ្ដាញសង្គម Telegram លោកអភិបាលទីក្រុងមូស្គូ Sergey Sobyanin បានអះអាងថាការវាយប្រហារដោយយន្តហោះដ្រូនរបស់អ៊ុយក្រែននេះមិនបង្កការខូចខាតអ្វីគួរឲ្យកត់សម្គាល់នៅក្នុងទីក្រុងមូស្គូទេរីឯមនុស្សក៏ពុំមានរបួសឬក៏ប៉ះពាល់ដល់ជីវិតដែរនៅក្នុងទីក្រុងមូស្គូដ្រូនរបស់អ៊ុយក្រែនត្រូវបានបាញ់ទម្លាក់នៅក្នុងសង្កាត់ពីរទី1គឺសង្កាត់ Lyubersy និងទី2សង្កាត់ Raminskoy រីឯទីក្រុងមួយទៀតឈ្មោះថា Polos ដែលមានចម្ងាយប្រហែលជា30គីឡូម៉ែត្រភាគខាងត្បូងនៃវិមានក្រាំឡាំងក៏រួមការវាយប្រហារដោយយន្តហោះដ្រូនដែរដោយនៅទីនោះដ្រូនមួយចំនួនរបស់អ៊ុយក្រែនត្រូវបានប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីបាញ់ទម្លាក់ការវាយប្រហារដោយយន្តហោះដ្រូនរបស់អ៊ុយក្រែននេះបង្កឱ្យអាកាសយានដ្ឋានមួយចំនួននៅក្នុងទីក្រុងមូស្គូត្រូវផ្អាកជើងហោះហើររបស់ខ្លួនផងដែរទូយ៉ាងដូចជាអាកាសយានដ្ឋាន Vinnukovo និងអាកាសយានដ្ឋាន Domodedovo ក្រៅពីទីក្រុងមូស្គូតំបន់មួយទៀតដែលរងការវាយប្រហារដោយយន្តហោះដ្រូនរបស់អ៊ុយក្រែនយ៉ាងច្រើនដែរនោះគឺតំបន់ Bryansk ដែលស្ថិតនៅភាគនិរតីនៃប្រទេសរុស្ស៊ីអភិបាលនៃតំបន់ Bryansk លោក Alexander Bogomas បានលើកឡើងថានៅក្នុងតំបន់ Bryansk ប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីបានបាញ់ទម្លាក់យន្តហោះដ្រូនរបស់អ៊ុយក្រែនចំនួនដល់ទៅ59គ្រឿងនៅពេលយប់ដោយជាការអះអាងរបស់អភិបាលក្រុងមូស្គូដែរក្រោមការវាយប្រហាររបស់ដ្រូនអ៊ុយក្រែនចំនួន59គ្រឿងនេះលោកអភិបាលក្រុងព្រីយ៉ាន់អះអាងថាពុំមានបង្កជាការខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធឬក៏បង្កឲ្យមានរបួសទៅដល់មនុស្សនោះទេនៅតាមតំបន់មួយចំនួនទៀតក៏លេចឮព័ត៌មានពីការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនផងដែរទូយ៉ាងដូចជាតំបន់ Lipets ដែលស្ថិតនៅភាគខាងត្បូងនៃទីក្រុងមូស្គូចម្ងាយរាប់រយគីឡូម៉ែត្រពីពាន់ជាមួយនឹងការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែននេះគេពុំទាន់ឃើញទីក្រុងគីវចេញមុខធ្វើការអធិប្បាយណាមួយនោះទេ